សួស្តីអ្នកទាំងអស់គ្នាខ្ញុំអូសាកាខ្ញុំមកបន្តសាច់រឿងពលឺថ្ងៃក្នុងមន្ទីរក្រមដៃភាគទី21 22របស់យើងទៀតតែមុននឹងចូលសាច់រឿងរបស់យើងនឹងសូមគ្នាយើងជួយចុច like comment subscribe និងសញ្ញារកនៅខ្ញុំផងណាអញ្ចឹងហើយកុំឲ្យខាត់ពេលយូរយើងចូលសាច់រឿងរបស់យើងទៅចាប់ផ្ដើមនៅក្នុងភាគនេះវិញយើងគាត់នៅតែបន្តអែមកទៅនឹងស៊ូដែលបណ្ដោយឲ្យស៊ូនឹងនាងឆ្ងល់គាត់នៅតែបន្តសម្លឹងមើលទៅកាន់នាងហើយសម័យនៅពេលដែលនាងនឹងបានញញឹមកាលពីនៅក្មេងបន្ទាប់ពីសម័យបែបនោះហើយគាត់នៅតែបន្តទៅដល់មុខនាងអត់ឈប់ឈរទេសូម្បីតែស៊ូនាងក៏មានអារម្មណ៍ថាចម្លែកចិត្តដែរនាងក៏បានសួរមានរឿងអីមែនមានអ្វីមួយជន់នៅលើផ្ទៃមុខរបស់ខ្ញុំឬស៊ូនាងបានសួរទៅកាន់វិញយកហើយបន្តវិញយកឲ្យបានឆ្លើយតែគាត់នៅតែបន្តប៉ះមុខនាងនាងក៏បានរកនៅវិធីដើម្បីដោះស្រាយរឿងនេះជំយាគេកំពុងតែធ្វើអ្វីហ្នឹងមានអ្វីមួយមិនប្រក្រតីបើគេមិនឈប់ទេនោះហើយនាងក៏បានបំបែកស្ថានភាពដល់និយាយថាអើអូកញ្ចក់បាយហើយកូនស្រីយើងនិយាយអញ្ចឹងហើយប៉ុន្តែទូប្រុសយើងមើលទៅដូចស្លើស្លើដូចជាប់កាំងអ្មីទេបើនិយាយអំពីកញ្ចក់បាយនោះនាងស្រាប់តែនឹកឃើញទៅនឹងខ្នងរបស់វិញយងហើយភ្លាមនឹងនាងក៏មានកំណត់ល្អនឹងពពូវិញយងឲ្យកូននឹងមកជួយសម្អាតកន្លែងនេះបន្តិចទៅដោយសារតែនាងអាសាឃើញកូននឹងរងរបួសញឹកញាប់ពេកណាមួយនាងមិនចង់ឲ្យពួកគេទាំងពីរនឹងប៉ះស្បែកជើងនៅទីនេះញឹកញាប់ពេកទេអញ្ចឹងហើយនាងចង់ឲ្យនៅទីនេះមានផាសុកភាពតែម្ដងឲ្យវាមើលទៅដូចជាផ្ទះអញ្ចឹងកូនប្រុសរបស់យើងនឹងឲ្យទៅលឺថាដូចជាផ្ទះអញ្ចឹងលឺដូចផ្ទះបាញ់អញ្ចឹងគឺថាត្រៀមរបស់រួចជាការស្រេចដល់និយាយយកព្រមទៅនឹងស៊ូយ៉ាងលឿនបាទមិនទេប្រកបណាស៊ូដល់ឃើញថាបដការរបស់គាត់លឺបែបនេះនាងក៏គិតដែរចំម៉ែលឺមកគេយាយបន្តមកនាងក៏បានសួរតកាន់គាត់តើយើងមានម៉ាស់បិទមុខទេវីនឹងមានធូលីច្រើនណាស់ខ្ញុំមានរបស់ដែលមើលទៅស្រដៀងគ្នាម្ល៉េះហើយពួកគេទាំងពីរក៏បានចាប់ផ្ដើមប្រតិបត្តិការសម្អាតនៅទីនេះយកតែម្ដងប៉ុន្តែនៅពេលដែលមីនមើលតកាន់ពួកគេពាក់តូបដូចមិនមិនទេឡើងកំ pl ែងយកតែម្ដងរីឯស៊ូនាងទៅសំណាយមិនចង់ជួមនោះទេដោយសារតែនាងមិនអាចទៅសំណាយរបស់នាងបាននាងក៏បានសើចហាហាហានៅនឹងកន្លែងនឹងតែម្ដងតែតងជាមួយនឹងម៉ាកាពីអូស្មានវិញយកគោក៏បាននិយាយដែរយ៉ាងហោចណាស់ក៏ប្រសើរជាគ្មានអ្វីសោះដែរហាយ៉ាហាយ៉ាអត់ទេអត់ទេខ្ញុំមិនបានសើចដោយសារតែរឿងនោះនោះទេមករបស់ស៊ូនិយាយថាបាននិយាយរឿងនោះនោះទេប៉ុន្តែនេះបាននិយាយតាក់ទងទៅនឹងរឿងហ្នឹងហើយយកវាបានធ្វើឲ្យខ្ញុំនឹកឃើញនៅពេលនោះនៅពេលដែលខ្ញុំមករត់តាមយើងបន្ទាប់ពីយើងរត់ចេញពីសាប្រជុំភ្លាមភ្លាមស៊ូអាម៉ែរត់ទៅបធោទេដោយសារតែខាងប្រុសនឹងអត់មានបានសើចអីទេឈរឡើងថ្មឡើងដូចគោឈើស៊ូនៅពេលដែលនេះបានសន្លឹងឃើញគាត់នឹងអត់មានសើចជាមួយនឹងនាងមកបៀអញ្ចឹងនាងឡើងសើចលេងសើចនឹងអស់អីនិយាយតែម្ដងយ៉ាងណាក៏ដោយនាងក៏បានផ្លាស់ប្ដូរស្ថានភាពភ្លាមភ្លាមដល់បបួលគាត់នឹងលេងហ្គេមអឺនិយាយអញ្ចឹងហើយទៅវាបានជាពួកយើងមិនលេងហ្គេមគ្នាមិនអញ្ចឹងហីធ្វើឲ្យវាមើលទៅសប្បាយបន្តិចនាងចាប់ផ្ដើមបញ្យល់ទៅកាន់គាត់នាងណាដែលបំពេញថង់ផ្លាស្ទិករបស់ខ្លួនបានមុនគេនឹងទទួលបានសំណងពោមួយមិនដែរបន្ទាប់ពីនិយាយអញ្ចឹងរួចនាងក៏បានរត់ចាក់ចេញពីគាត់យ៉ាងលឿនរកគាត់និយាយមិនចង់តនោះទេនៅភ្លាមនឹងគាត់ក៏បានកលេចឃើញទៅនឹងកញ្ចក់មួយហើយគាត់នឹងក៏បានរត់ចាំប៉ុន្តែនៅពេលហ្នឹងមិនដឹងថាស៊ូនាងមកតាំងពីពេលណានោះទេនាងក៏បានមកដណ្ដើមចាប់កញ្ចក់របស់គាត់ដោយសាយឌឺទៅកាន់គាត់ទេផងហេហេហេយ៉ាងម៉េចដែរនៅពេលដែលបានសាយឌឺទៅកាន់គាត់ហើយនាងក៏បានដើររត់ចាក់ចេញទន្ទឹមនៅពេលដែលនាងកំពុងតែសប្បាយចិត្តហ្នឹងស្រាប់តែថតរបស់នាង OIP ភ្លាមភ្លាមដោយសារតែលបងវិញយកយើងហ្នឹងយឺនឹងគៀរបស់គាត់ហ្នឹងចាប់ទាញហើយទៅនឹងថតរបស់ស៊ូហើយស៊ូនេះរត់តែបធោទេហេតែនេះគឺកំពុងតែបន្លំហើយវិញយកគាត់ក៏បាននិយាយវិញអត់ទេតែនោះមិនមែនជាការងាររបស់ខ្ញុំទេទោះជាយ៉ាងណាក្តីស៊ូនាងកាមកមិនចង់ឈ្នះចាញ់ពីណាគេនោះទេនាងក៏បានចាប់ទាញទៅនឹងថតរបស់វិញយកវិញបន្ទាប់ពីពេលវេលាដែលពួកគេបានចំណាយក្នុងការសម្អាតជាមួយនឹងគ្នាមកពួកគេក៏បានធ្វើការសម្អាតរួចជាការស្រេចបន្ទាប់មកក៏បានអង្គុយសម្រារីរៀងខ្លួនដោយស៊ូនាងបាននិយាយថាគ្រប់គ្រាន់ហើយពួកយើងជុំភ្នាល់គ្នាទៅពួកយើងមិនបានសម្អាតអ្វីសោះប៉ុន្តែនៅពេលវិញយកក៏បានដោះមកហ្នឹងក៏ក៏បានកលេចមើលទៅកាន់ថង់របស់គាត់ហើយបន្ទាប់មកក៏ក៏បាននិយាយខ្ញុំឈ្នះហើយអូស៊ូលេងចាញ់គេអញ្ចឹងតើបាននិយាយថាអត់ចង់លេងភ្នាល់ទៀនចង់លេងស៊ីចេះវិញយកមែនវិញយកអត់ចង់ទេហើយស៊ូនាងឡើងកៀងតែម្ដងក៏បានត្អូននៅក្នុងចិត្តហើយយ៉ាគេមិនចេះចោះចាញ់សោះបានហើយយើងឈ្នះដូច្នេះយើងអាចសុំអ្វីមួយបានតើយើងនឹងចង់បានអីវិញយើងនៅពេលដែលលើថាគាត់អាចសុំអ្វីមួយក៏បានអញ្ចឹងគាត់ក៏បានសម្លឹងមើលទៅកាន់ស៊ូបន្ទាប់ពីបានសម្លឹងមើលទៅកាន់ស៊ូអើយមិនដឹងថាក្នុងចិត្តគាត់នឹងគិតស្អីខ្លះនោះទេដោយអាគាត់នឹងបានងាកមកយ៉ាងលឿនបន្ទាប់មកគាត់បាននិយាយប្រាប់ទៅកាន់ស៊ូខ្ញុំនឹងប្រាប់យើងនៅពេលដែលយើងនឹងបានចាក់ចេញទៅកូនស្រីយើងលើអញ្ចឹងនឹងអត់យល់ទេហាតែខ្ញុំចង់ដឹងឥឡូវហ្នឹងនៅក្នុងពេលជាមួយនឹងគ្នានឹងផងដែរនាងទៅតែចាប់អារម្មណ៍ទៅនឹងគាត់ហើយនាងគិតថាវិញយើងមើលទៅគេនៅតែមិនអាចស៊ូទ្រាំនឹងកម្ដៅបានល្អដដែលកាលពីគេនៅក្មេងគេក៏តែងតែបែកញើបែបនេះដែរអញ្ចឹងហើយខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តណាស់នៅពេលដែលកូនមិនបានផ្លាស់ប្ដូរខ្ញុំសប្បាយចិត្តនៅពេលដែលកូននៅតែដូចដែលខ្ញុំបានចងចាំហើយយើងក៏មកមើលហាងកាហ្វេកូនមួយកន្លែងដែលយើងឃើញក្រុមរបស់ជីវនកំពុងតែជជែកគ្នាហើយពួកគេបានជជែកតាក់ទងទៅនឹងស៊ូអ៊ូហើយក្មេងស្រីឈួលសក់លឿនហ្នឹងបាននិយាយច្រើនមែនតើអូខ្ញុំទៅតែនឹកឃើញឯងបានកូនសង្គរពីមុនមែនទេពេលស៊ូស្រាប់តែចាប់ផ្ដើមសើចភ្លាមភ្លាមនោះនាងនិយាយថាមានអ្វីមួយចុះបំពង់កនាងមែនទេនាងប្រហែលជាចិត្តទៅមែនទេហើយចុងនិយាយត្រូវហើយនាងប្រហែលជាឈួលទៅហើយនិយាយពេលហើយចុងក៏បានសម្ សម្លឹងមើលទៅកាន់ជីវិតបន្តមកបាននិយាយយេខ្ញុំគិតថានេះនឹងបន្តស្នាក់នៅផ្ទះរបស់ឯងមែនជីវិតវាប្រហែលជារំខានឯងខ្លាំងណាស់មែនទេយេវាពិតជារំខានខ្លាំងណាស់រំខានមែនទេប៉ុន្តែភ្នែករបស់នាងបានសម្លឹងមើលទៅកាន់ហុយចុងខ្ញុំដឹងហើយថាឯងប្រហែលជាបែបហ្នឹងជីវិតនាងក៏បានប្រាប់ទៅកាន់គ្នានាងផងដែរកុំផ្ដល់ការយកចិត្តទុកដាក់ឲ្យនាងគ្រាន់តែបន្តមិនអើពើនឹងនាងទៅដូចដែលឯងនឹងតែងតែធ្វើនោះហើយជាអ្វីដែលរំខាននាងបំផុតយកដែរទេយើងបានមកមើលនៅទាំងពីរឯនេះវិញស៊ូនាងនិយាយថាអញ្ចឹងការសម្អាតកន្លែងទាំងមូលឲ្យរួចក្នុងមួយថ្ងៃប្រហែលជាច្រើនពេកហើយមែនទេវងយកក៏ក៏បាននិយាយដែរមែនហើយកន្លែងនេះធំណាស់ដល់តែពេលអញ្ចឹងទៅស្អូននាងចាប់ផ្ដើមច្បោះច្បល់អេះក្បាលហើយលោកគាត់ថាត្រូវចំណាយពេលប្រហែលបន្ទុំក្រុមបន្ទុំរញ៉េរញ៉ៃទាំងអស់នាងក៏បានគិតដែរអញ្ចឹងខ្ញុំប្រហែលជាត្រូវមកក្រោយចេញពីសាលារៀនថ្ងៃស្អែកបន្ទាប់ពីបានកើតរួចនាងក៏បានប្រាប់ទៅកាន់វងយកអូចាំតិចសិនថ្ងៃស្អែកជាថ្ងៃសៅរ៍ខ្ញុំអាចចំណាយពេលពេញមួយថ្ងៃនៅទីនេះបានបន្ទាប់មកនាងក៏បានងាកសម្លឹងមើលទៅកាន់គាត់តាំងសប្បាយចិត្តយេយើងសម្អាតឲ្យរួចទាំងអស់ក្នុងចុងសប្តាហ៍នេះតែម្ដងចំណែករបស់មុខងាប់យើងមិនដឹងថាបានស្ដាប់គេនិយាយអត់ទេគឺថាសម្លឹងមើលទៅកាន់គេនឹងពោពេញទៅដោយពលឺចែងចាំងពេញភ្នែកតែម្ដងណាគឺថាឡងគេយកតែមែនទេដល់និយាយថាអូខេបន្ទាប់មកស៊ូអ៊ូនាងក៏បានរៀបចំអីវ៉ាន់ដើម្បីត្រឡប់ទៅវិញហើយមុននឹងនាងចាស់ចេញនោះនាងបានផ្ដាំទៅកាន់វិញយងជួបគ្នានៅថ្ងៃស្អែកម្យ៉ាងវិញទៀនថែរក្សាកន្លែងនេះឲ្យបានល្អណាធ្វើមើលតែគ្នានឹងឆ្កែអញ្ចឹងសំបីតែវិញយកគាត់ក៏បាននិយាយដែរថាខ្ញុំមិនមែនឆ្កែទេហើយនាងក៏បានសើចហាហាហានៅភ្លាមនឹងស៊ូអ៊ូនាងទៅតែចាប់អារម្មណ៍ទៅនឹងសំណុំពររបស់វិញយកអូចាំតិចសិនអញ្ចឹងតើសំណុំពររបស់លោកនឹងជាអ្វីកន្លែងនោះនាងចង់មានន័យថាបំណងប្រាថ្នារបស់គាត់ជាការប៉ុណ្ណារបស់មុខងាប់យើងពិតជាកលិចកលួចមែនទេអាមុននឹងនិយាយថាពេលគេចាក់ចេញគាត់នឹងប្រាប់ប៉ុន្តែឥឡូវនេះគាត់បានជានិយាយថាសូមពេលកិនបំណងប្រាថ្នាមួយទៀតដោយសារមួយនឹងវាងាយពេកចំណែកស៊ូនាងក៏អស់អីនិយាយដែរហ៎ដល់ក្រោយខ្ញុំមិនអោយយើងនឹងបដូរទៀតទេបន្ទាប់ពីនិយាយអញ្ចឹងហើយនាងក៏បានចុះទៅខាងក្រោមទៅបាត់ទៅហើយវិញយកបន្ទាប់ពីសម្លឹងឃើញថាស៊ូនឹងបានដល់ចាក់ចេញបាត់ហើយគាត់ក៏បានបកក្រោយដើម្បីទៅបិទភ្លើងឲ្យងងឹតឆឹងយកតែម្ដងគឺថានៅមួយគេពោពេញទៅដោយពលឺពេលនៅម្នាក់ឯងគឺពោពេញទៅដោយភាពងងឹតហើយគាត់ក៏បានអង្គុយសិញ្ជឹងកិនអំពីពីសម្ដីរបស់ស៊ូដែលបាននិយាយអំបញ្ញមិញអង្គុយកិនបដាក៏បានគោះតុងបដាអូចាំតិចសិនថ្ងៃស្អែកជាថ្ងៃសៅរ៍យេខ្ញុំអាចចំណាយពេលពេញមួយថ្ងៃនៅទីនេះបានវងយកបន្ទាប់ពីសម័យឃើញអំពីពីសម្ដីរបស់ស៊ូនិយាយអញ្ចឹងហើយគាត់ក៏បានញញឹមនិយាយមេលើកទី1ដែលឃើញគាត់នឹងញញឹមពេលញញឹមអញ្ចឹងទៅឡើងខ្ជិះខ្ជូននេះតែយ៉ាងណាក៏ដោយការញញឹមរបស់គាត់លើកនេះគឺមើលទៅមិនដឹងថាគាត់នឹងគិតអីខ្លះទេនៅក្នុងចិត្តរបស់គាត់នោះបានជាអង្គុយសុកសុកបានជាស្អីអីណានេះកាន់មកកាន់មករបស់ជីវិនវិញដែលគាត់នឹងកំពុងតែយកអាវដើម្បីយកទៅបោកហើយនៅពេលហ្នឹងគាត់ស្រាប់តែចាប់អារម្មណ៍ទៅនឹងអាវរបស់វ៉ាន់យកបន្ទាប់មកគាត់ក៏បានយកមកមើលដល់និយាយថាតើនៅក្នុងផ្ទះរបស់យើងនឹងមានអាវធំដល់ថ្នាក់នេះដែរឬចំណែកកញ្ញាស៊ូបន្ទាប់ពីលើអញ្ចឹងនាងក៏បានរត់យ៉ាងត្រហេត្រហោដើម្បីមកខាត់មីងនាងហើយនាងក៏បានគិតផងដែរអូព្រះអើយខ្ញុំបានភ្លេងវាទាំងស្រុងតែម្ដងបន្ទាប់ពីនោះនាងក៏បានរលេដើម្បីប្រាទៅកាន់គាត់មីងមីងអាវនោះមីរបស់នាងលើអញ្ចឹងគាត់ក៏មកបានថាអីដែរគាត់ក៏បានបន់អាហើយបកឲ្យទៅកាន់ស៊ូហើយគាត់បាននិយាយថាវាជារបស់មិនម្នាក់មែនទេអូចាចាចាប្រមែនហើយថ្មីថ្មីនេះឯងពឹងផ្អែកលើមិត្តភក្តិរបស់ឯងច្រើនមែនទេយកលុយនេះទៅទិញអ្វីដែលឆ្ងាញ់ឆ្ងាញ់ឲ្យមិត្តរបស់ឯងទៅនេះជាលុយសុទ្ធតែមួយគាត់ដែលខ្ញុំមានជាប់ខ្លួនតួស្រីយើងក៏បានកវីក្បាលយ៉ាងតតាដោយមិនចង់ទទួលលុយរបស់គាត់នោះទេប៉ុន្តែគាត់នៅតែបកឲ្យទៅកាន់នាងស៊ូយកវាចោមីរបស់ឯងខំឲ្យលុយទៅកាន់ឯងបន្តិចក៏មិនបានទេឬថ្ងៃចុងសប្តាហ៍ហើយចេញទៅខាងក្រៅលេងសប្បាយខ្លះទៅហើយឯងប្រយ័ត្នខ្លួននៅខាងក្រៅផងឯងនឹងតែថាខ្ញុំធ្វើបែបនេះព្រោះខ្ញុំយកចិត្តទុកដាក់ចំពោះឯងណាស៊ូមិនត្រឹមតែប៉ុណ្ណឹងនោះទេគាត់ថែមទាំងបកគោស្រោមឲ្យទៅកាន់ស៊ូទៀតតែទោះជាយ៉ាងណាក៏ដោយស៊ូនៅតែអរគុណទៅកាន់គាត់បន្ទាប់ពីនឹងមកនាងក៏បានបើហាងទិញកៅអៅហើយចំណែកឯអាវពណ៌ខ្មៅរបស់វិញយកនឹងនាងក៏បានដាក់ចូលទៅខាងក្នុងកាបូបផងដែរយ៉ាងណាក៏ដោយស៊ូមកទីនេះដើម្បីតែទិញអាវឲ្យវិញយកមួយទីនឹងឯងស៊ូនាងមើលអាវបដានាងក៏បានកាត់បដាជាធម្មតាអ្នកមីងគាត់គិតថាគាត់គឺជាមិត្តប្រុសរបស់ខ្ញុំមែនខ្ញុំគិតថានេះប្រហែលជាមូលហេតុដែលថ្ងៃនោះមីងលួចដាក់របស់នោះចូលនៅក្នុងកាបូបរបស់ខ្ញុំដែរសំបីតែជីវិនហេតុអ្វីបានជាអ្នកគ្រប់គ្នាគិតថាពួកយើងលើសពីមិត្តភក្តិទៅហើយព្រោះចូលវិញយកគឺជាមិត្តតែម្នាក់គន់ដែលខ្ញុំមានគេគ្រាន់តែជាមិត្តប៉ុណ្ណោះច្បាស់អស់ស៊ូគ្រាន់តែចាត់ទុកគេគឺជាមិត្តភក្តិនោះមិត្តភក្តិអាណាមើលទៅដូចជាលើសពីមិត្តភក្តិអាម៉េចទេមិត្តភក្តិអាណាដែលរស់នៅជាមួយគ្នាបែបនោះស៊ូនេះបានបន្តទៀតថាគេនៅតែមិនចូលចិត្តកម្ដៅគេនៅតែអត់ធ្មត់ជាមួយនឹងខ្ញុំហើយទំនាក់ទំនងរវាងពួកយើងក៏មិនបានផ្លាស់ប្ដូរអ្វីដែរនៅពេលដែលស៊ូកំពុងតែសម័យសម័យនៅពេលដែលនាងបានអោបជាមួយនឹងវ៉ាយ៉ុងសុកសុងនឹងស្រាប់តែអ្នកលួនឹងបានសួរមកកាន់នាងដែលធ្វើឲ្យនាងនឹងបានដាច់ការសម័យសម័យរបស់នាងអស់លីងតែម្ដងណាដោយនាងបានសួរទៅកាន់ស៊ូថាតើអ្នកកំពុងតែរត់ទំហំជាក់លាក់មួយមែនទេចាត្រឹមត្រូវហើយអូខ្ញុំឃើញថាអ្នកកំពុងតែស្វែងរកទំហំធំមួយសន្ទុះហើយទូស្រីយើងក៏បានគិតដែរថាតើទូប្រុសនឹងសប្តាហ៍ថ្ងៃនឹងក៏ពាក់អាវទំហំប្រមាណហើយនៅគ្រានោះនាងតតែចាប់អារម្មណ៍ទៅនឹងអាវរបស់វិញយកដែលនៅក្នុង ពស់របស់នាងបន្ទាប់មកនាងក៏បានលើកយកវាមកបង្ហាញអ្នកលក់អាប្រហែលជាទំហំប៉ុណ្ណេះនៅក្នុងពេលនោះនាងស្រាប់តែចាប់ផ្ដើមភាំងដោយសារតែនាងបានឆ្ងល់ថាអានេះតើពីមុនវាធំបែបនេះស្រាប់ហើយមែនជាធម្មតាអ្នកលក់មើលតែមួយឆ្វែងគាត់ដឹងតែម្ដងដោយគាត់នឹងបានច្អល់ប្រាប់តកាន់ស៊ូអូពុតមែនណាទំហំបែបនេះយើងដែរនៅខាងនោះផ្នែកនោះភាគច្រើនជាសម្លៀកបំពាក់បរោះទូស្រីយើងបន្តពីអ្នកលក់ប្រាប់អញ្ចឹងទៅនាងរៀងភាំងដែរដោយសារតែអ្នកលក់និយាយតាក់ទងទៅនឹងអាបរោះហើយស៊ូនាងក៏បានអរគុណទៅកាន់គាត់ផងដែរបន្តមកនាងក៏បានរត់យ៉ាងលឿនដើម្បីតែរើសអាវឲ្យទៅកាន់វិញយកគឺថារើសបដាភ័យបដាមកហើយអ្នកលក់គេឡើងរស់រី3វិនាទីក្រោយមកនាងក៏បានរើសរួចជាការស្រេចដោយប្រាប់ទៅកាន់អ្នកលក់ថានាងចង់ទិញរបស់ទាំងនេះបន្ទាប់ពីបានកើតរួចនាងក៏បានរត់ចាក់ចេញយ៉ាងលឿនដំណើរទៅកាន់មន្ទីរក្រោមដីនឹងហើយនាងបានរត់បដាបានកាត់បដាថានៅតាមផ្លូវទៅកាន់មន្ទីរក្រោមដីស្រាប់តែមានគំនិតមួយឆ្លងកាត់នៅក្នុងចិត្តរបស់ខ្ញុំគម្លារវាងពួកយើងក៏បានកើនឡើងយ៉ាងខ្លាំងហើយអ្នកក៏បានធំឡើងដល់ថ្នាក់នោះដែរទោះបីជាខ្ញុំមានអារម្មណ៍ថាខ្លួនឯងមិនបានផ្លាស់ប្ដូរអ្វីសោះជាធម្មតាមនុស្សកាលមកធំតូចធំតូចអញ្ចឹងហើយបន្តមកនាងក៏បានមកដល់មន្ទីរក្រោមដីហើយនៅក្នុងពេលដែលនាងកំពុងតែឡើងនឹងនាងស្រាប់តែចាស់អារម្មណ៍ថាហាយ៉ាភ្លើងបានដាច់ម្ដងទៀតហើយឬបន្តមកនាងក៏បានដើរសម្ដៅដើម្បីស្វែងរកគាត់តើគាត់កំពុងតែនៅក្នុងបន្ទប់មែនស៊ូនាងបានចាស់អារម្មណ៍ទេថាវយនឹងកំពុងតែអង្គុយនៅពីខាងក្រៅខ្នងនាងនឹងឯងនៅពេលហ្នឹងក៏ស្រាប់តែចាប់ដៃទៅកាន់ស៊ូហើយស៊ូនាងក៏បានផ្អាកការធ្វើដំណើររបស់នាងដោយសម្លឹងមើលទៅកាន់គាត់តែដោយសារតែកន្លែងហ្នឹងងងឹតនាងមើលអត់ដឹងថាវាជាគាត់នោះតោះតែសម្លឹងមើលកាន់តែជាក់ច្បាស់ទើបនឹងថាជាគាត់មែនជុំកដុំឆាតពុទ្ធោព្រះអើយលោកឯងធ្វើឲ្យខ្ញុំភ័យហើយហើយលោកឯងកំពុងតែអង្គុយនៅក្នុងទីងងឹតធ្វើស្អីហ្នឹងវងយកគាត់បានឆ្លើយតែប៉ុន្តែមើលទៅដូចជាដាច់យប់ដល់ហើយហើយគាត់នឹងមកជាសួរអញ្ចេះវិញតើនាងផ្លាស់ប្ដូរកៅអៅហើយមែនហ្នឹងហើយដោយសារតែវាគឺជាថ្ងៃចុងសប្តាហ៍មិនមែនទេបន្ទាប់មកនាងក៏បានរួចកបោបនឹងបកកៅអៅឲ្យគាត់ណែឆាប់យកទៅកៅអៅរបស់លោកហើយនាងក៏បាននិយាយប្រាំហេតុផលទាំងអីអូនធ្វើខ្លួនមិនចង់ត្រូវមីងបានឲ្យលុយមកកាន់ខ្ញុំដើម្បីទិញអាហារញ៉ាំជាមួយនឹងមិត្តម្នាក់ប៉ុន្តែខ្ញុំគិតថាយើងត្រូវការកៅអៅដូច្នេះខ្ញុំទិញមកជំនួសចាំពេលយើងសប្បាយរួចសាកពាក់មើលទៅចាចង់និយាយថាកញ្ញាស៊ូពិតជាកតញ្ញូនឹងបងមែនតែសំខាន់ឆ្ងាញ់ត្រង់ថាបញ្ជាក់ថាមិត្តម្នាក់នោះគឺជាណាគេទេដែលមិនឲ្យវងយកនឹងចាប់ផ្ដើមចេញចំហាប្រច័នមកហើយញ៉ាំអាហារជាមួយនឹងមិត្តម្នាក់តើវាជាពីណាគេទៅយើងបែរមកមើលស៊ូឯនេះវិញដែលនាងកំពុងតែជួយសម្អាតបណ្ដានាងក៏បានសម័យមុននេះបន្តិចដែលនាងបានប្រាតកាន់វងយកមុនពេលដែលពួកគេចាប់ផ្ដើមជួយសម្អាតខ្ញុំនឹងចាប់ផ្ដើមជួយពីចុងផ្លូវដែរវាប្រហែលជាលឿនជាងខ្ញុំមិនបានបង្ហាញច្រើនពេកទេមែនទេអ្វីមួយអំពីការនៅជាមួយគ្នាពេលនេះវាហាក់ដូចជាច្រើនពេកបន្តិចនាំឡងពេលដែលនាងកំពុងតែជួយសម្អាតហ្នឹងស្រាប់តែវងយកក៏មកជួយក្បែរនេះដោយសួរនាងថាថ្ងៃនេះយើងមិនលេងភ្នាល់គ្នាទៀតទេឬទូស្រីយើងក៏បាននិយាយបដិសេធហ្នឹងហើយយ៉ាងណាក៏ដោយពួកយើងស្ទើរតែសម្អាតរួចហើយរបស់មុខងាប់យើងលើអញ្ចឹងក៏ស្រាប់តែញញឹមមិនដឹងថាគាត់ក៏ស្អីទេសុកសុកក៏បានយកអំបោះរបស់គាត់ហ្នឹងរុញបុកទៅនឹងបោះស៊ូអ៊ូស៊ូអ៊ូនៅពេលដែលឃើញអញ្ចឹងនាងឡើងភ្ញាក់ឲ្យព្រឺតជុំស្អីចេះវងយកយើងមិនធម្មតាតែមិនធម្មតាទេឥឡូវនេះឥឡូវគេប្រែហើយគាត់មិនត្រឹមតែធ្វើទង្វើបែបហ្នឹងនោះទេគាត់ថែមទាំងទៅស៊ីស៊ីមកក្បែរនាងទៀតផងដោយយកដៃរបស់គាត់ហ៊ាននឹងប៉ាំងក្បាលរបស់នាងហើយប៉ុន្តែនាងបែរជាយកទូរស័ព្ទនាងមកដែលធ្វើដូចជាមាននរណាម្នាក់ផ្ញើសារមកកាន់នាងអញ្ចឹងអើតើមាននរណាម្នាក់បានផ្ញើសារមកកាន់ខ្ញុំមែនវាស្រាប់តែបានញ័រភ្លាមភ្លាមតែម្ដងវងយកយើងក៏បាននិយាយទៅថាមានធូលីចនសក់របស់នាងអ៊ីហ៊ីគ្រាន់តែមានធូលីចនសក់ក្បាលសោះធ្វើដូចជាធ្ងន់ធ្ងរដល់ហើយបន្តមកគាត់បានសួរទៅកាន់នាងតើវាជាពីណាគេទៅកំពុងតែផ្ញើសារមកកាន់នាងនោះដោយសារនៅកន្លែងនេះគឺគ្មានសេវាទូរស័ព្ទនោះទេនាងក៏បានមើលទូរស័ព្ទរបស់នាងដែរអឺតែនោះគឺត្រឹមត្រូវហើយនាងមានអារម្មណ៍ថាឡើងអស់ហើយនិយាយតែម្ដងបន្តពីនឹងមកពួកគេទាំងពីរក៏បានត្រឡប់មកកាន់បន្ទប់ស្នាក់នៅវិញដោយវិញយកក៏កំពុងតែងុយតឹងហើយស៊ូនាងកំពុងតែអង្គុយលើសាឡុងហើយក៏បដាអូព្រះជាម្ចាស់អើយវាប្រហែលជាមើលទៅដូចជាខ្ញុំកំពុងតែមានចេតនាកិច្ចមិនឆ្លើយនឹងសំណួរគេប៉ុន្តែខ្ញុំមានអារម្មណ៍ថាដូចជាខ្ញុំមិនអាចឈរនៅទីនោះបន្តទៀតបានទេបើសិនជាខ្ញុំមិនបានរើចេញប្រហែលជាពួកយើងនឹងមិនមែនកញ្ញាស៊ូគាត់ថាគេនឹងថើមែនបន្ទាប់ពីនឹកឃើញរឿងទាំងនោះហើយនាងក៏បានក្រោកឈរយ៉ាងលឿនខ្ញុំគួរតែទៅហើយយេត្រឹមត្រូវហើយថ្ងៃនេះយើងមិនគួរស្នាក់នៅទីនេះយូរជាងនេះនោះទេដល់ថ្ងៃស្អែកអ្វីៗនឹងត្រឡប់ទៅដូចជាធម្មតាវិញឬយ៉ាងហើយណាស់ខ្ញុំក៏គាត់អញ្ចឹងដែរនៅពេលហ្នឹងវិញយកក៏ស្រាប់តែហៅទៅកាន់ស៊ូហើយស៊ូក៏បានបកគោកន្សែងឲ្យទៅកាន់គាត់នៅភ្លាមហ្នឹងវិញយកក៏ស្រាប់តែសុំទៅកាន់ស៊ូទាំងដៃរបស់គាត់នឹងបានក្តៅកន្សែងយ៉ាងណែនណាមស៊ូស្នាក់នៅមួយយប់ទៅស៊ូនេះលើអញ្ចឹងនេះក៏បានគាត់ដែរតើវាបែរជាខ្លាយទៅជាបែបនេះបានយ៉ាងដូចម្ដេចយើងត្រឡប់មកមើលមុំពេលកើតហេតុដោយគេបកក្រោយសម័យយើងឃើញថាហាយ៉ាមុននឹងចេញទៅខ្ញុំគួរតែប្រាប់គេយ៉ាងហើយណាស់ដែរចូលចូលវិញយកអាយប់ជ្រៅហើយដូច្នេះខ្ញុំត្រឡប់ទៅផ្ទះសិនហើយណាវិញយកលើអញ្ចឹងទៅគាត់បានឆ្លើយតបទៅនឹងសំណួររបស់ស៊ូទេថាឲ្យទៅឬក៏អត់នោះគាត់បែរជាប្រាប់នាងនឹងឲ្យយកកន្សែងឲ្យមកកាន់គាត់ហើយនាងក៏បានយល់ព្រមហើយយ៉ាដូចជាមានអារម្មណ៍ដូចជាធ្លាប់ជួបពីមុនឯងបន្ទាប់មកវិញយកគាត់ក៏បានបើកទ្វារចេញមកហើយនាងក៏បានបកកន្សែងឲ្យទៅកាន់គាត់នៅពេលដែលនាងកំពុងតែ បកកកសែឲ្យតកាន់គាត់ហ្នឹងនាងក៏បានបែរមកចេញយ៉ាងលឿនដល់នាងគិតថាគាត់ចេញមកអត់មានស្លៀកពាក់អីអញ្ចឹងណាហើយគាត់នឹងក៏បានប្រាប់ដែរថាគាត់នឹងបានស្លៀកពាក់អន្តើនាងមានអារម្មណ៍ថាអត់យល់ទេតើគេសម្ងួតខ្លួនដោយគ្មានកន្សែងបាយយ៉ាងដូចម្ដេចបន្ទាប់ពីនឹងដាំហេវីគឺបែបនេះដោយគាត់នឹងបានហៅតកាន់ស៊ូណានស៊ូអាស្នាក់នៅមួយយប់ទៅហើយកូនស្រីយើងក៏បានគិតក្នុងចិត្តដែរអាខ្ញុំដឹងថាខ្ញុំគួរតែចេញទៅតាំងពីដំបូងហើយអត់ទេបើសិនជាខ្ញុំនៅតែបន្តទៀតនោះហើយនាងក៏បានឆ្លើយប្រាប់តកាន់គាត់ថាខ្ញុំខ្ញុំពិតជាត្រូវត្រឡប់ទៅផ្ទះណាកូនផលបើយើងនឹងបន្តពីលើចម្លើយហ្នឹងគាត់ពិតជាអត់ធ្មត់នឹងចម្លើយរបស់នាងមែនទែនហើយគាត់នឹងក៏បានក្តៅកន្សែងយ៉ាងណែនហើយក៏បានសម្រេចចិត្តប្រើបំណងប្រាថ្នារបស់គាត់អញ្ចឹងហើយខ្ញុំនឹងប្រើបំណងប្រាថ្នារបស់ខ្ញុំតើនាងមិនបានភ្លេងការភ្នាល់របស់ពួកយើងទេមែនទេហើយនាងចាប់ផ្ដើមមានអារម្មណ៍ថានឹងមានអ្វីមួយកើតឡើងហើយរបស់ពួកយើងយើងពិតជាឆ្លាតមែនឆ្លាតយកតែមែនទេណាហាមខុសគេបានប្រើបំណងប្រាថ្នារបស់ខ្លួនឯងយកតែម្ដងល្បិចបងច្រើនមែនទែនហើយតែចង់នៅក្បែរគេទោះជាយ៉ាងណាក៏ដោយសាច់រឿងយើងក៏បានបញ្ចប់តែត្រឹមនេះរុញចានអាភាក្រោយណាបាយបាយអញ្ញង។